예, 안녕하세요, 여러분들이 បាទស្វាគមន៍សម្រាប់ការវិលមកជួបគ្នាសាជាថ្មីបាទថ្ងៃនេះយើងនឹងបន្តមេរៀនរបស់យើងបន្តទៀតទាក់ទងជាមួយនឹងបាទការបញ្ចេញសំឡេងទាំងឡាយដែលងាយច្រឡំគ្នាបាទតោះនេះនេះយើងបាទអញ្ចឹងក្នុងភាសាកូរ៉េគេឈ្មោះថាបាទ 혼동하기 쉬운 발음들 បាទអញ្ចឹង 혼동하기 쉬 បាទ 쉬운 발음들 បាទចឹងអ្នកនរគ្នាអាចរៀនប្រកបបានទៅណាបាទអញ្ចឹងក្នុងភាសាបាទមន្ទីខ្មែរថាបាទពាក្យបាទការបញ្ចេញសំបាទការបញ្ចេញសំឡេងទាំងឡាយដែលងាយក្នុងការច្រឡំគ្នាបាទណាOK ចឹងនៅក្នុងនោះគឺយើងមានពាក្យបាទយើងមានពាក្យដូចជាបាទ 매주 បើ 매주 매주 រាល់សប្តាហ៍បាទ 매주 រាល់សប្តាហ៍ 맥주 ឃើញអត់ស្រាបៀរចឹង 매주 매주 បាទ 매주 រាល់សប្តាហ៍ 맥주 ស្រាបៀរបាទអញ្ចឹងបើសិនជាយើងអត់អត់ស្គាល់ទេមានតែវាអាចនឹងច្រឡំគ្នាណាបាទដូចជាគេ 아내 아내 គេ 아내 아내 ប្រពន្ធដល់ពេល 안내 ការណែនាំបាទឃើញអត់បាទចឹងសិស្សយើងមួយចំនួននៅពេលដែលគាត់ហ្នឹងគាត់អ្នកខ្លះគាត់ចាំបាទ 아내 ស្អីគេទេបាទ 안내 ស្អីគេទេបាទគាត់ច្រឡំថាបាទ 아내 ប្រពន្ធ 안내 ណែនាំហ៎អញ្ចឹងហើយបាទនៅក្នុងនោះគឺយើងត្រូវស្គាល់ថាបាទ 아내 ប្រពន្ធ 안내 ការណែនាំបាទតោះនេះនេះយើងបើ 머리 បើ 머리 ក្បាលបើ 머리 បាទមីអមរីអ៊ីរីអានថា 머리 머리 ក្បាលចឹងក្បាលយើងសម្រាប់ប្រើជាមួយក្បាលសត្វទេគ្នាយើងណាបើប្រើមួយក្បាលសត្វទេបើទៀតទៅមួយក្បាលមនុស្សផ្សេងទៀតតែទៅមួយក្បាលមនុស្សគឺបាទ 마리 បាទបន្តទៀតបើ 멀리 អានេះអានថា 멀리 ឆ្ងាយបាទអានេះអត់អានថា 머리 ណាអានថា 멀리 បាទរីអឺជួបរីអឺជាងសំឡេងអក្សរឡបាទណាអានថា 멀리 បាទ 멀리 ឆ្ងាយបាទអានថា 멀리 ឆ្ងាយបាទគុកបាទគុកបាទគីគីអូកូកូក៏គុកបាទណាគុកប្រែតែម៉េចគុកពិតជាបាទគុកពិតជាបាទបាទគុកពិតជាបាទគុកពិតជាដល់ពេលគុតបាទគុតឃើញទេគុតផ្កាបាទណាអញ្ចឹងយើងបានរៀនហើយទៅទទួលជាមួយនឹងជើងមួយហ្នឹងណាបាទអញ្ចឹងយើងដឹងហើយតើបាទជើងនីមួយៗបញ្ចប់ដោយអក្សរអីខ្លះបាទបើសិនជាយើងអត់ដឹងទេយើងបានរៀនជើងអត់ដឹងតែជើងនីមួយៗចប់ដោយអក្សរគេអញ្ចឹងជាអ៊ឹតជាអ៊ឹតចប់ដោយអក្សរគេបាទចប់ដោយអក្សរតបាទអានថាគុតបាទគុកគុតគុកគុតបាទនេះឃើញនេះក៏សំឡេងសេញអានណាគុតណាបាទអានគុតអានតកាអានេះផាកបាទភីអាផាផាផាក៏ផាក់អញ្ចឹងយើងដឹងហើយសំឡេងបញ្ចប់ដោយអក្សរកជើងបញ្ចប់ដោយអក្សរកមានអក្សរអីខ្លះមានគេខ្លះមានខីយ៉កជាមួយនឹងបាទសាំងគីយ៉កជាមួយនឹងខីអឹកអញ្ចឹងហ៎បាទអញ្ចឹងយើងបានរៀនហើយទៅចូលជាមួយជើងមេរៀនមុនណោះបាទជើងមេរៀនមុនយើងបានរៀនហើយហើយអញ្ចឹងសួរថាបើសិនជាយើងអត់ចាំទេគឺយើងពិបាកក្នុងការប្រកបមែនតើណាអញ្ចឹងផាក់ផាក់ខាងក្រៅផាត់នេះអានថាបាទផាត់បាទផាត់ចំការផាប់បាយផាក់ផាត់ផាប់បាទឃើញអត់បាទឃើញសលេងសលេងស្តៀងគ្នាហ៎បាទសលេងស្តៀងគ្នាទេបាទផាក់ផាត់ផាប់បាទសលេងស្តៀងគ្នាប៉ុន្តែនៅពេលអ្នកនរអ្នកនរស្ដាប់ទៅខុសគ្នាអត់បាទសលេងខុសគ្នាប៉ុន្តែថាវាស្តៀងគ្នាណាទៅផាន់បាទយើងរៀនបាទយើងរៀនហើយផាន់បាទកន្លះទៅពាក់កណ្ដាលបាទផាំបាទនេះផាំឃើញទេភីអាផាផាផាមកផាំផាំប្រែថាយប់បាទផាំងភីអាផាផាផាងផាំងឃើញចឹងពីអ្នកអីគេនេះអ៊ីអ៊ឹងចឹងអ៊ីអ៊ឹងបើវាដើរទូជាជើងបញ្ចប់ដោយអក្សរគេចប់ដោយអក្សรงចឹងបាទផាន់ផាំផាំងផាន់ផាំផាំងបាទឃើញលេងស្តៀងគ្នាអត់បាទណាសលេងស្តៀងគ្នាទេចឹងអ្នកនរគ្នាអានតាមខ្ញុំមកប្រាមកបើ 매주 매주 រាល់សប្តាហ៍ 맥주 맥주 ស្រាបៀរ 아내 아내 ប្រពន្ធបាទ 안내 안내 ណែបាទការណែនាំ 머리 머리 ក្បាល 멀리 멀리 ឆ្ងាយគុកបាទគុកពិតជាបាទគុកពិតជាបាទគុតគុតផ្កាបាទគុកគុតគុកគុតបាទតោះនេះអ្នកនរគ្នាឃើញអត់បាទផាក់បាទផាក់ខាងក្រៅ បាទ ផាត់ខាងក្រៅ ផាត់ ផាត់ចង្ការ ផាប់ ផាប់បាយ តែយើងអានចូលគ្នាទៅ បាទ ផាក់ ផាត់ ផាប់ ផាក់ ផាត់ ផាប់ ឃើញអត់? បាទ អញ្ចឹងសលេងស្តៀងគ្នាអត់? បាទ សលេងស្តៀង ស្តៀង បាទ នេះ បាទ តទៀត បាទ ផាន់ ផាន់កន្លះ បាទ ផាំយប់ ផាំងបន្ទប់ ផាន់ ផាំ ផាំង ផាន់ ផាំ ផាំង បាទ សលេងស្តៀងគ្នាអត់អ្នកនេះ? បាទ ឃើញទេ ជាសលេងស្តៀងគ្នាទេ។ អញ្ចឹងបានក្នុងនោះគេដាក់ អឺគេដាក់ថាការបញ្ចេញសំឡេងទាំងឡាយដែលងាយច្រឡំគ្នា ភាសាកូរ៉េឲ្យថាហ៊ុនតុងហាគីស៊ីឧនផារុនទិល បាទ ការជាសំឡេងទាំងឡាយដែលងាយច្រឡំគ្នាណា។ អូខេ អញ្ចឹងយើងមានតែប៉ុណ្្នឹងទេ ទាក់ទងជាមួយនឹងសំឡេងទាំងអស់ហ្នឹង។ អញ្ចឹងអ្វីដែលអ្នកនរគ្នាត្រូវតែធ្វើចាប់ពីពេលនេះតទៅ អ្នកនរគ្នាត្រូវតែសរសេរចូលសភៅគ្រប់មេរៀនទាំងអស់ តោះនេះណា។ អូខេ បើសេចូលសភៅ អ្នកនរគ្នាត្រូវតែ បាទ ទន្ទិញពាក្យឲ្យចាំណា មិនមែនតែសេអត់បន្តិចទេណា ចឹងអ្នកនរគ្នាទៅ បាទ មិន បាទ មិន បាទ មិនជូររាល់សប្តាហ៍ មិនជូរស្រាប៊ី អាណែប្រពន្ធ អាណែការណែនាំ ម៉ូរីក្បាល ម៉ូលីឆ្ងាយ គប់ពិតជាគប់ ផ្កាផាក់ខាងក្រៅ ផាត់ចំការ ផាប់បាយ ផាន់កន្លះ ផាំយប់ ផាងបន្ទប់ ចឹងមកទៅណា។ អូខេ បាទ ចឹងយើងពេលដែលយើងរៀនផ្ទាល់ យើងនឹងធ្វើការសរសេរតាមអានបន្ថែមទៀត បាទ ដោយសារតែនេះគឺយើងរៀនពីវីដេអូអញ្ចឹងណា។ បាទ ប៉ុន្តែអ្វីដែលអ្នកនរគ្នាត្រូវធ្វើ អ្នកនរគ្នាត្រូវសរសេរចូលស្គរ ហើយយកមកទិញ បាទ ទោះបីជាអ្នកនរគ្នាអត់បានអឺរៀនផ្ទាល់អ្នក បាទ ក៏អ្នកនរគ្នាអាចធ្វើការយកទៅសរសេរខ្លួនឯង ហើយយកពាក្យទាំងអស់នោះទៅទន្ទិញឲ្យចាំណា បាទ ឲ្យឃើញយ៉ាងក្រោយគឺស្គាល់ពួកពាក្យទាំងអស់នេះសិតតែ បាទ ត្រូវប្រើនៅពេលដែលយើងចូលដល់ថ្នាក់វិទ្យាសាស្ត្រ បាទ អ្នកនរគ្នា។ បាទ អូខេ អញ្ចឹងសម្រាប់មេរៀននេះគឺយើងត្រូវបានបញ្ចប់ត្រឹមប៉ុណ្ណឹង។ បាទ អញ្ចឹងសម្រាប់មេរៀនផ្នែកបាទមូលដ្ឋានគ្រឹះវិទ្យាគឺយើងត្រូវបានបញ្ចប់ អញ្ចឹងយើងនឹងធ្វើការចូលទៅដល់ បាទ សិក្សាពាក្យបន្តបន្តទៀតនិងវេយ្យាករណ៍។ បាទ ជីគឹម បាទ 마칩니다. 감사합니다.